បាទសួស្តីបងប្អូនទាំងអស់គ្នាបាទជួបគ្នាជាមួយនឹងបងប្អូនធ្វើការបង្ហាញជាមួយនឹងការប្រើប្រាស់បាសស៊េរីថ្មីរបស់យើងបាទដែលទៅតែមកក្តៅក្តៅអញ្ចឹងមានបងបងគាត់ជាវច្រើនហើយអញ្ចឹងបងប្អូនធ្វើវីដេអូមួយបង្ហាញជាមួយនឹងការប្រើប្រាស់តើមានអីខ្លះអញ្ចឹងណាបាទព្រោះបងបងក៏តែងតែចង់ដឹងហើយថាបាសថ្មីមានអីខ្លះបាទអញ្ចឹងនេះគឺជាបាសបាទអាមេរិកបាទគឺ IN បាទស៊េរី3ទឹកទៅតែមកដល់ថ្មី បាទជាប្រភេទបាសដែលគេហៅថារាងស្អាតមែនតើបាទមើលរាងទៅបាទបំពាក់ទៅដោយគេហៅថាស្បែកជុំវិញណាបងបងបាទស្បែកបាទធុងឈើប៉ុន្តែក្របទៅដោយស្បែកបាទជុំវិញតែម្ដងបាទស្អាតមែនតើបាទតិកូតបាទ IN បាទ Vigor Play 12បងបងបាទអញ្ចឹងពិសេសណាស់បងបងបាទឈុតនេះបាទអញ្ចឹងមុខងាររបស់វាបាទវាមានច្រើននៅលើនេះបងបងមកជាមុខងារកន្លែងយើងចុចនេះយើងចុចដូរ Bluetooth បាទយើងចង់ដូរទៅជាបាទមុខងារវិទ្យុនេះវិទ្យុបាទបាទមុខងារគេហៅថាឲ្យបទចម្រៀងហ្នឹងវាវិលជុំណាបាទវិលជុំនៅដដែលៗហ្នឹងគឺយើងអាចចុចលើនេះបានហើយមុខងារអឺ skip បទចម្រៀងឬក៏យើង play បទចម្រៀងមុខងារយើងដូរបទចម្រៀងទៅមុខទៅក្រោយបាទគឺយើងអាចចុចលើនេះបានបាទមុខងារចាក់ចម្រៀងឡើងវិញមានន័យថាចុចទៅចម្រៀងនឹង play ឡើងវិញហើយបាទមុខងារយើង share បាសនឹងមួយទៅបាសផ្សេងទៀតដោយមិនអត់ប្រើខ្សែចង់ឲ្យវាលឺពីរយោគ្នាណាហើយនឹងមុខងារ DJ ដែលយើងធ្វើការបាទអឺនិយាយទៅកាន់ microphone ហើយភ្លេងនឹងបាត់ខ្លួនឯងហើយយើងដូរមកទៀតវាចេញមុខងារអក្សរនេះអក្សរកាត់ optical បាទឡើយនេះដើម្បីស្គាល់រុននេះបាទយើងចុចផ្ដាច់មកវិញបាទមុខងារ karaoke ឡើយនេះ karaoke ស្រាប់ស្រាប់បាទយើងចុចទៅវាមានស្រាប់ស្រាប់មកហើយមួយពីរនេះគឺកំពុងសង្ខេបសិនយើងតេស្តជាក់ស្ដែងនេះសំឡេងហូរសំឡេងត្រូលប្រព័ន្ធដាច់ខារ៉ាអូខេមុខងារហៅថា EQ អក្សរកាត់គឺមុខងារដូច graphic អញ្ចឹងយើងចុចទៅវាមានសំឡេងបុកបាសធ្ងន់ស្រាល automatic បាទមុខងារយកសំឡេងចូលបាទពីបាសផ្សេងឬពីឧបករណ៍ផ្សេងហើយនឹងមុខងារយកសំឡេងចេញបាទនឹងប្រើ memory បានយើងមើលខាងក្រោយវិញម្ដងបាទខាងក្រោយនេះគឺបាទគេហៅថាបាទ volume របស់វាបាទគឺនៅសរុបខាងក្រោយនេះបងប្អូនណាបាទនៅសរុបខាងក្រោយនេះបាទអញ្ចឹង volume នេះគឺយើងមើលទៅយើងឃើញមានច្រើនបងប្អូនណាមានច្រើនប៉ុន្តែអ្វីដែលសំខាន់បាទយើងមើលជួររបស់វាមានគេដាក់មានអក្សរអង់គ្លេសណាបាទ reverb អីលាយឡំគ្នាប៉ុន្តែការសម្គាល់យើងត្រូវមើលពីខាងនេះអានេះគឺគេដាក់ថា volume គឺ volume music ដែលយើងចាក់ចម្រៀងហើយវានឹងបាទ control លើនេះចង់ឲ្យភ្លេងយើងឡើងខ្លាំងតិចណាបាទហើយទៅពេលយើងសេរីទៅគឺវាមានរត់បាទលេខលើនោះដែរគេហៅថា digital បាទគឺងាយស្រួលមែនតើបាទងាយស្រួលមែនតើបងបងបាទបាទហើយកន្លែងនេះគឺសេរីលក្ខណៈអេក្រុយបោះភ្លេងរបស់យើងឲ្យវាឡើងស្រួយឡើងអីមកហើយនៅកន្លែងនេះបុកបាសវាមានដល់លេខ12បាទលេខ12បាទនេះយើងដាក់ទៅតាមបទចម្រៀងទេបាទមិនមែនកំណត់ថា12 13អីទាំងអស់ទេបាទកន្លែងនេះគឺគេដាក់ថាជីតាកន្លែងនេះលេងជីតាសេអក្សរកាត់ណាគឺទៅពេលដែលបងបងដោតជីតាចូលកន្លែងនេះ1 2នេះមកគឺយើង control លើនេះបាទបើអត់ទេយើងអាចបិទបើកទៅវាអត់ពាក់ព័ន្ធគ្នាទេបាទខាងក្រោយនេះគឺពាក់ព័ន្ធជាមួយនឹងផ្នែកច្រៀងបាទអានេះពាក់ព័ន្ធនឹងផ្នែកច្រៀងខាង delay បាទឬក៏ echo បាទនេះ echo នេះវាត្រូវដើរជាមួយ delay ដែរបងប្អូនដើម្បីឲ្យបានគេហៅថាសំឡេងបាទដល់ពីរោះទៅតាមទម្រង់ដែលយើងចង់បានចង់បាន echo ខ្លាំងតិចអីតាមហ្នឹងហើយនឹងសំឡេងធ្ងន់មានន័យថាយើងសេរីទៅគឺនឹងធ្ងន់ហើយបាសតែម្ដងអឺសំឡេងយើងវាងុំដែលយើងចាក់ភ្លេងឲ្យវាធ្ងន់បុកបាសអញ្ចឹងណាបាទនេះយើងសេរីកែសំឡេងយើងបាននៅកន្លែងនេះគឺសំឡេងអឺស្រួយបាទសំឡេងស្រួយបាទខាងនេះគឺ volume control ជាមួយនឹង microphone ហ្នឹងឯងបាទហើយកន្លែងនេះគឺយើងអាចថែម microphone ថែម microphone ក្រៅសំទោសកន្លែងមុនទីតានេះបាទប្រហែលនេះអត់ត្រូវណាទីតាកន្លែងនេះគឺអឺដាក់ microphone ទេបាទគេដាក់ mic 1 mic 2អានេះគឺ volume សម្រាប់យើងថតសំឡេងដល់ពេលយើងចង់ថតអាចធ្វើការដាក់ខ្សែថតមកយើង control លើនេះដើម្បីចាប់សំឡេងចូលខ្លាំងតិចអីតាមហ្នឹងណាបាទតោះឥឡូវយើងធ្វើការអឺរៀបចំតេស្ត microphone ទាំងអស់គ្នាបាទបាទនេះគឺប្រអប់ mic បាទនេះគឺជាគ្រឿងបាទគ្រូមានខ្សែបាទមាន tele មាន microphone បាទ microphone វាផ្លែដៃបាទស្អាតមែនតើតែឥឡូវយើងធ្វើការតេស្តបាទទៅលើមុខងារទាំងអស់ដែលនៅលើបាសរបស់យើងណាតើមានមុខងារខ្លះបាទ បាទអញ្ចឹងអឺមុខងារបាទនេះគឺហៅថាសំឡេងអឺបាទសំឡេងត្រូបងបងបាទសំឡេងសំឡេងត្រូឧទាហរណ៍ថាបងចង់បានសំឡេងសើចបាទបាទនេះសំឡេងភ្លេងចេះបាទហើយកន្លែងនេះគឺយើងដូរសំឡេងបងបងបាទដូរសំឡេងមានន័យថាទៅពេលដែលយើងចាប់ផ្ដើមបាទបើកមីក្រូហ្វូននិយាយទៅវានឹងដូរហើយវានឹងដូរសំឡេងតែម្ដង អាឡូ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  1 2 3 អាឡូ1 2 3អាឡូ1 2 3 អាឡូអាឡូ បាទវាមាន3សំឡេងហ្នឹងណាកន្លែងនេះគឺប្រព័ន្ធតែក្រៅគេទៅពេលយើងចាក់ភ្លេងបាទយើងចុចទៅវាវាដាច់អឺវាផ្ដាច់អាសំឡេងច្រៀងបាទកន្លែងនេះគឺយើងដូរសាច់ភ្លេងបុកបាសធ្ងន់ស្រាលគឺវាមានលេខអអក្សរសម្គាល់បាទវាមាន4 5ទម្រង់យើងចុចទៅវាវិលជុំឯមកលេខដើមវិញចុចមកវិញចូលមកតទៀតដែរបាទយើងចំណាំអញ្ចឹងណាហើយយើងស្ដាប់ទៅវាមានសំឡេងប្លែកៗគ្នាបាទអញ្ចឹងកន្លែងហ្នឹងគឺប៉ុណ្ណឹងបាទឥឡូវយើងមកមើលការប្រើប្រាស់បាទទៅលើបាទហៅមុខងារ echo ក្នុងការសេរីច្រៀងបាទយើងសេរីដោយដៃសិនតាបាទអញ្ចឹងការសេរីទៅលើ echo ច្រៀងនេះបាទបាទនេះយើងបើក master សិនមកវាមានលេខរបស់វាបាទមានលេខបាទយើងមើលលេខបានមើលកនុះបានបាទយើងបើកត្រង់សិនទៅ អាឡូអាឡូ បាទតមកយើងមានមើល reverb អា reverb នេះយើងបិទសិនចេះបិទឲ្យដល់លេខ0ណាព្រោះនេះវាមានលេខវាបាទតែពេលយើងឃើញនៅលេខ2លេខ3យើងបិទបិទវាមកឆ្វេងអស់មកវាចេញលេខ0អឺនេះអឺ delay តែ delay វាមានលេខដែរយើងបិទអស់បាទ echo បាទនេះសំឡេងធ្ងន់នេះសំឡេងស្រួយយើងបិទចឹងណាហើយយើងចាប់ផ្ដើមសេរីបាទសារថ្មីតែម្ដងបងអញ្ចឹងទី1គឺយើងសេរីទៅលើសំឡេងស្រួយសិន អាឡូអាឡូអាឡូចឹងយើងចឹងកន្លែងអាឡូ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 1 2 3 បាទយើងធ្វើអញ្ចឹងទៅគឺយើងលឺអាអាស្រួយនឹងមកពេញចិត្តហើយយើងអាច control បានហើយវាមានលេខវាអញ្ចឹងណានេះដាក់ធ្វើលេខ6លេខ7ក៏បានអញ្ចឹងទៅនេះកន្លែងដាក់ mix treble អញ្ចឹងខ្ញុំយកប៉ុណ្ណេះកណ្ដុះវារាំងយើងចង់ត្រង់តបមកយើងសេរីសំឡេងបាទសំឡេងធ្ងន់ អាឡូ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  បាទខ្ញុំយកដល់លេខ12តែម្ដងដោយសារតែសំឡេងខ្ញុំរាងស្រាលខ្ញុំខ្ញុំដាក់តាមអឺទម្រង់សំឡេងរបស់យើងណានេះខ្ញុំដាក់ដល់លេខ12 អាឡូ1 2 3អាឡូ តមកយើងឡើងជាមួយនឹង echo បាទ echo វាមានកនុះវាដែរយើងអាចដាក់ឆាកតិចទៅបើលេខយើងត្រូវមើលបាទគឺលេខ12បងប្អូនណាគឺលេខ12នេះបាទលេខ12បាទលេខ12ណា12បាទអញ្ចឹងយើងដាក់ប៉ុណ្ណឹងបាទបន្ទាប់មកយើងធ្វើការតេស្តបាទ អាឡូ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  បាទអញ្ចឹងឃើញថាវារាំងលាស់ខ្លាំងមែនទេបងបងបាទអញ្ចឹងយើងថយវាមកបាទពួកបាសខ្លះគឺយើងអឺអឺធ្វើការសេរីទៅគឺដល់លេខ12បាសខ្លះគឺអត់បានទេវាអេកូវាខ្លាំងអញ្ចឹងបានត្រូវមានការសេរីទៅលើបាសផ្សេងៗគ្នាណាបាទអញ្ចឹងយើងធ្វើការថយមកត្រឹមលេខ7បាទ អាឡូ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 1 2 3 បាទឯរាំងល្មមណាអញ្ចឹងវាអត់ទាន់ smooth ទេដោយសារវាអត់មាននេះទេនៅរាងឆក់ឆក់ អាឡូអាឡូ អញ្ចឹងយើងត្រូវឡើង delay delay នេះគឺយើងឡើងយើងអាចតេស្តបដាបដាក៏បានប៉ុន្តែស្តង់ដារគឺយើងដាក់ធ្វើលេខ5អីចឹងទៅបាទ អាឡូអាឡូអាឡូ បាទលេខ5ឬលេខ6បានណាយើងបើថារាងស្ទើរាងអក្សរលាស់យើងដាក់ដល់លេខ6ឬក៏លេខ7 អាឡូអាឡូអាឡូ1 2 3 យើងដាក់លេខ5ចុះ អាឡូ អាបងបងថាងលេខស្ទើអេកូយើងទៅឡើងមួយលេខទៀតទៅបាទយើងដាក់ដល់លេខលេខ8ទៅបាទ អាឡូ ឬក៏លេខ7បាទយើងយើងសេរីទៅតាមហ្នឹងយើងស្ដាប់មើលខ្លួនឯងណាបាទប៉ុន្តែនៅលើបាសនេះគឺទូទៅយើងដាក់ត្រឹមលេខ7ហើយ delay នេះគឺត្រឹមលេខ6 អាឡូ1 2 3 1 2 3អាឡូអាឡូ បាទប៉ុណ្ណឹងព្រោះអត់បងបងឥឡូវយើងស្ដាប់ពីមុខវិញបាទឥឡូវយើងស្ដាប់ពីមុខវិញណា អាឡូ អូតិចបាត់បលិនបាទទៅបាត់បលិនតិចសិនបាទដោយសារតែមិញឧទាហរណ៍ឲ្យបងបងគឺបើកបលិនខ្លាំងអញ្ចឹងយើងនៅមុខមិនអាចបើកវាខ្លាំងបានទេបាទហើយយើងនៅឆ្ងាយយ៉ាងហ្នឹងតិចបានព្រោះខ្ញុំថតគៀកឥឡូវយើងសេរីត្រូវហើយយើងដាក់ទៅ អាឡូអាឡូ1 2 3អាឡូ1 2 3 1 2 3 1 2 3 បាទនេះគឺការសេរីបែប echo ចុះបើ reverb វិញយើងធ្វើយ៉ាងម៉េចដាក់ទាំងសេរី reverb ទាំងអស់គ្នាបាទ reverb ងាយស្រួលបងបងនេះយើងមើលពាក្យគេដាក់ reverb អញ្ចឹងបលិន reverb វានៅរាងលើគេតិចលាយវាជួងនេះណា អញ្ចឹងចង់បាន reverb យើងត្រូវបិទ echo នេះចេញបាទយើងមកឆ្វេងអស់មកឃើញលេខវា00ហើយអានេះកនុះវាក៏មកឆ្វេងហើយឥឡូវយើងតេស្តណា អាឡូអាឡូអាឡូ បាទឃើញទេអត់មានអីទេបាទ delay មិនអាចប៉ះពាល់ទេអញ្ចឹងយើងឡើង reverb មក អាឡូមានលេខដូចគ្នាបាទលេខ4លេខ5អាឡូបាទលេខ5យើងល្មមហើយអាឡូ ចុះសួរថាដាក់ខ្លាំងមិនដែរដាក់ខ្លាំងគឺវាចេញខ្លាំងដូចគ្នាណា អាឡូ បាទវាលឺអញ្ចឹងអញ្ចឹងវាអត់សូវព្រោះទេអញ្ចឹងទីទៅយើងដាក់ត្រឹមលេខ5ឬក៏លេខ6បានណា អាឡូ1 2 3អាឡូ1 2 3 អាហ្នឹងគឺការសេរី reverb បាទ អាឡូអាឡូ1 2 3 1 2 3 ហើយចុះបើសិនថាយើងចង់លាយ echo បានទេបាទទូទៅគេលាយ echo បាទអញ្ចឹង reverb គេលាយ echo ប៉ុន្តែអ្នកខ្លះក៏អត់សូវចេះច្រៀងបែបលាយគាត់ថាដូចអត់សូវចូលចិត្តអីចឹងណាបាទឬក៏ណានេះតាមអារម្មណ៍ដែលគាត់ចូលចិត្តច្រៀងបែបម៉េចចឹងណាប៉ុន្តែទូទៅវាត្រូវលាយគ្នាបានមានជាតិណាអញ្ចឹងយើងលាយ echo មក echo យើងយកលេខ7យើងដាល់ទៅបាទគ្រាន់តែយើងដាក់ reverb ចូលទេ អាឡូអាឡូ1 2 3អាឡូអាឡូអាឡូ1 2 3អាឡូ1 2 3 1 2 3 ឥឡូវយើងចង់ដឹង echo បែបម៉េចយើងបិទ reverb វិញ អាឡូ1 2 3 1 2 3 បាទយើងលាយ reverb ចូល អាឡូ1 2 3 1 2 3អាឡូ បាទឃើញវាលឺវាមាន reverb មាន echo រាងអាលាស់បន្តិចរាងខ្ទរតិចតិច អាឡូ1 2 3 បាទយើងចង់ឲ្យ echo ខ្លាំងយើងតម្លើងមួយលេខទៀតដល់លេខ8 អាឡូឡើង reverb អាឡូ1 2 3 1 2 3អាឡូអាឡូ1 2 3 3 អានេះការលាយណាប៉ុន្តែខ្ញុំឲ្យដាក់តែធ្វើលេខ7បានហើយកុំឲ្យវាអាលាស់ខ្លាំងពេកវាសូវព្រោះទេ អាឡូ1 2 3 1 2 3 នេះការសេរីដោយដៃចុះការសេរីដោយ smart វិញបាទបាទ smart ស្រួលទេបងគាត់ចុចនេះឥឡូវ echo ដើមរបស់យើងមិញបាទយើងសេរីដោយដៃហ្នឹងយើងសេរីមិនសេរីទៅប៉ុន្តែបន្ទាប់ពីយើងចុចលើប៊ូតុងនេះហើយវានឹងដាច់ហើយយើងមាន3ទម្រង់ echo 1 2 3យើងតេស្ត echo ដើមសិន អាឡូអាឡូ ឬអញ្ចឹងឥឡូវយើងចាំចុចអាទី1នេះពីលេខ1មក អាឡូ1 2 3 បាទស្តៀងមិនប៉ុន្តែអានេះ reverb អត់មាន echo ណាអឺឥឡូវយើងចុចទី2នឹងមានអាតម្រងដែលយើងសេរីមិញហើយគឺ echo លាយ reverb តិចតិចបាទ អាឡូអាឡូ បាទឃើញដូចគ្នាដែលខ្ញុំសេរីបង្ហាញហ៎បាទគេមានជម្រើសឲ្យយើងស្រេចហើយដល់ពេលទី3នេះគឺ echo សុទ្ធវិញណា អាឡូ1 2 3 1 2 3អាឡូ1 2 3 បាទឃើញប្រុសហើយបាទសំបីតាអាគេឲ្យមកស្រាប់នេះក៏ក៏គ្រប់គ្រាន់ដែរសម្រាប់យើងប្រើបាទអត់ពិបាកអញ្ចឹងបងបងនឹងគាត់មិនសូវចេះសេរីបាទមិនសូវចេះសេរីនៅខាងក្រោយបាទមិនសូវចេះសេរីខាងក្រោយយើងគ្រាន់តែចុចតាទី3មួយទៅគឺផ្ដាច់តែម្ដង អាឡូ1 2 3 ឧទាហរណ៍មានបណ្ដាគេមកបិទអេកូបិទអីនេះអស់ហើយបាទអញ្ចឹងណា អាឡូ អញ្ចឹងគាត់ចង់ជ្រាបដឹងសេរីមួយណាបាទគាត់អត់សូវចេះប្រើទេវាច្រើនពេកអញ្ចឹងគាត់ដឹងថាវាមាន smart មាន1 2 3អញ្ចឹងទី3ហ្នឹងគេជ្រាបព្រោះអញ្ចឹងយើងរាប់មក1 2 3 អាឡូ1 2 3 1 2 3 បាទអត់ពាក់ព័ន្ធជាមួយអាការបិទបើកនេះទេឃើញទេប៉ុន្តែបើយើងចង់សេរីខ្លួនឯងយើងសេរីដដែលមកដូចខ្ញុំបង្ហាញមិញអេកូមកលេខ7ទៅបាទ reverb បាទយើងដាក់ត្រឹមលេខ5អីចឹងទៅបាទ delay គឺលេខបាទលេខ5នេះគេក៏បានលេខ6ក៏បាន អាឡូ1 2 3ពេលយើងសេរីមក គឺវាចាប់ផ្ដើមដើរហើយបាទគឺវាដើរចូលលើអាតម្រងឲ្យយើងសេរីមិញណាបាទគឺព្រោះតែម្ដង អាឡូអាឡូ1 2 3អាឡូ បាទអញ្ចឹងតែប៉ុណ្្នឹងទេបាទនៃការប្រើប្រាស់បាសរបស់យើងបាទអញ្ចឹងការបញ្យលនេះបាទវាមិនក្បោះក្បាយទាំងអស់ទេបងបងបាទអញ្ចឹងគឺមានចំណុចខ្លះក៏វាខ្វះខាតដែរអញ្ចឹងអធិស្ឋានផងបងបងដោយសារការបញ្យលបាទវាតែងតែមានចំណុចខ្លះខ្វះខាតដែរអត់បានបង្ហាញឲ្យអស់ប៉ុន្តែបងបងមានចម្ងល់អាចធ្វើការខមមិនក្រោមវីដេអូបានបងនឹងធ្វើការបកស្រាយបន្ថែមទៀតណាបាទនេះគ្រាន់តែជាការបង្ហាញត្រួសត្រាសឲ្យបងបងដែលគាត់ទិញបាសហ្នឹងទៅបាទឬក៏ model ថ្មីនេះទៅគាត់ស្វែងយល់ចំណុចទាំងអស់ហ្នឹងបាទវាអត់សូវខុសគ្នាទេបាទជាមួយនឹងមុខងារប្រើប្រាស់បាទប្រភេទបាស IN គឺមានស្តៀងៗគ្នាបាទប៉ុន្តែការសេរីខុសគ្នាដូចមិញហ្នឹងសេរីខុសគ្នាដោយសារតែបាសយើងមកថ្មីទៀតណាបាទអញ្ចឹងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ។